được lạiតាមអីគឺព្យាយាមហើយព្យាយាមទៀតព្យាយាមរឿយដើម្បីដុតកំដៅនៅដុតកំឡោចនៅកិលេសទាំងឡាយព្រោះកិលេសតូចកិលេសធំដែលចូលមកព្យាយាមរឿយសម្បជានោះគឺមានយកបញ្ញាដើម្បីឲ្យដឹងឲ្យយល់អំពីសភាវៈពិតដែលកើតឡើងតាមធម្មជាតិ3សតិមាគឺស្មារតីដូច្នេះហើយកាលណាមានបញ្ញាគឺថាស្មារតីព្រោះស្មារតីនឹងគ្រប់គ្រងចិត្តមិនមែនចិត្តគ្រប់គ្រងស្មារតីទេចិត្តដូចមិនចិត្តដូចស្វាចិត្តគឺហោះហើរគ្រប់ទិសទីទាំងអស់ដូច្នេះសតិនឹងគឺ control ចិត្តរបស់យើងដូច្នេះធ្វើម៉េចពង្រឹងសតិឲ្យបាននឹងនៅក្នុងអារម្មណ៍ទាំងឡាយព្រោះប្រការយកជំហរ3ទៀតឲ្យស្គាល់ចិត្តឲ្យស្គាល់អារម្មណ៍ឲ្យស្គាល់សតិគឺថា3ហ្នឹងដូច្នេះចិត្តដែលមានច្រើននិងចិត្តដែលមានច្រើនគិតនៅអារម្មណ៍ទាំងឡាយដូចច្រើនដូច្នេះហើយដើម្បីគ្រប់គ្រងនៅចិត្តគ្រប់គ្រងនៅអារម្មណ៍កុំឲ្យកើតឡើងនៅអំពើអាក្រក់ឬក៏សេចក្តីល្អទាំងឡាយហ្នឹងគឺមានតែសតិគឺជាអ្នកគ្រប់គ្រងដែលយ៉ាងណាវាហៅថាដូចជាដល់ចក្រមមកអញ្ចឹងឬក៏ខ្យល់អាណាបានសតិញាតិញោមពុទ្ធបរិស័ទកើតអីកើតឈឺចាប់យ៉ាងណាគឺរូបយ៉ាងណាគឺស្បែកក្បាលយ៉ាងណាចេញទៅយ៉ាងណាវាជានិមិត្តជាសញ្ញានៃការចម្រើនខបើអត់ចម្រើនខអត់ចេញទៅទេឲ្យយល់ណាវាជានិមិត្តសញ្ញានៃការចម្រើនខយ៉ាងដូចនេះហើយកើតឡើងអាក្រក់ក្តីកើតឡើងជាបៃតេក្តីគឺលោកមិនអោយយកជាប់ក្នុងឧបាទានទៅជាប់នៅក្នុងសន្ទុះរបស់អារម្មណ៍ទាំងឡាយនោះគឺយកសតិបញ្ញាពិតដើម្បីគ្រប់គ្រងនៅអារម្មណ៍គ្រប់គ្រងអារម្មណ៍ឲ្យនៅក្នុងសភាវៈឬក៏កុសលនៅក្នុងអារម្មណ៍តែមួយអារម្មណ៍ទីមួយដែលធ្វើអ្វីក៏ដោយនៅក្នុងអារម្មណ៍ទីមួយជាកុសលខ្យល់ដកនឹងហិតជាចឹងហើយពេលព្រឹកមិញយើងចង្ក្រង់ហត់ហើយក្រោយមកយើងរំលឹកនៅពុទ្ធគុណធម្មគុណនៅពុទ្ធពធប្រសង្ឃណានេះចូលទៅក្នុងអារម្មណ៍ដែលយកអារម្មណ៍ពុទ្ធពធប្រសង្ឃគឺជាអារម្មណ៍ដែលយើងនឹករលឹកនៅសតិមានរលឹកអត់មាននឹករលឹកអីរតីទេណាជាប់ជានៅក្នុងកម្មដ្ឋានមួយណាហើយក្នុងការចង្ក្រង់ក៏យ៉ាងដែរក៏សូមឧទាហរណ៍ថាការចង្ក្រង់ហ្នឹងក៏ត្រូវប្រើសតិនៅក្នុងជំហានរង្វង់ជំហានដែលគ្រូលើកឡើងចឹងណាក្នុងរង្វង់ជំហានវិជាជាដើមណាគឺថាធ្វើម៉េចគ្រប់គ្រងស្មារតីរបស់យើងណាសតិហ្នឹងណាឲ្យនៅក្នុងរង្វង់ដែលយើងធ្វើដំណើរប្រៀបដូចជាចិត្តសតិនេះគឺតម្រង់ចិត្តសតិនេះតម្រង់ចិត្តឲ្យនៅក្នុងរង្វង់មូលប្រៀបដូចជាយើងច្បាច់ពិលហ្នឹងអាពិលហ្នឹងយើងស្រេទៅវាមូលហ្នឹងណាស្រេមូល1ម៉ែត្រពីមូលជុំវិញហ្នឹងណាដូច្នេះហើយគឺថាធ្វើម៉េចហ្នឹងតម្រង់អាពលឺពិលហ្នឹងគឺនៅតែក្នុងរង្វង់មូលហ្នឹងគឺសតិនៅតែប៉ុណ្្នឹងទេអត់មានទៅដល់5ម៉ែត្រ10ម៉ែត្រឬក៏ទៅដល់ហួសដល់ណាទេអានេះគឺយើងយល់កន្លែងនេះយើងយកជាក្រមយកជាក្រមគឺថាគ្រប់គ្រង control ហ្នឹងស្មារតីឲ្យនៅក្នុងដូចជារង្វង់ពិលដែលប្រចាំនៅក្នុងមុខនៅក្នុងជើងចឹងណាហើយដែលផ្នែកខាងមួយទៀតយុទ្ធបន្ថែមមួយទៀតដូចជាអាយតនៈទាំង6អាយតនៈខាងក្នុងខាងក្រៅដូចជាស្ពានជាគ្រឿងតនៅអារម្មណ៍បុណ្យបាបជាប់នៅវិទ្យារម្មណ៍អារម្មណ៍ជាទីក្របចិត្តអានិដ្ឋារម្មណ៍អារម្មណ៍មានជាទីក្របចិត្តដែលល្អនិងអាក្រក់ដើម្បីដែលវាស្រូបវិជាអញ្ចឹងតែយើងមានមស្តិយ៉ាងម៉េចដើម្បីគេថាមកអញ្ចឹងណាដែលនិយាយទៅកាន់អ្នកដតីកាន់អីនោះធ្វើមិនសេចក្តីល្អដូច្នេះយោធាវចរទាំងឡាយហ្នឹងស្រាប់តែមានថាសម្បជានោះដែលសម្បជានោះគឺមានបញ្ញាយល់ដឹងថាខអ្វីខអាក្រក់ខអ្វីគឺខល្អវាជាបរិបត្តិគ្នាជាបរិបត្តិគ្នាយ៉ាងម៉េចកុស
សលដូចជាបរិបត្តិអកុសលហើយយើងឲ្យយកទៀតឲ្យយកថាឧទាហរណ៍ថាមេត្តាវិជាជាកុសលមេត្តាជាផលល្អសេចក្តីស្រឡាញ់របស់បានគឺសេចក្តីល្អហើយដល់ហៅថាអព្យាបាទៈព្យាបាទៈហ្នឹងវិជាជាធរអីធរអត្រប់អត់ល្អទេបន្ទុស្រ័យវិជាពិទុយនឹងសេចក្តីល្អគេណាអណ្ដិតអសូរជាធរល្អហើយនៅខាងហិង្សាគឺបន្ទុស្រ័យអត់ល្អបាទន័យថាយើងឲ្យយល់ក្នុងចិត្តសឹកទៀតណាជាពិសេសក្នុងចិត្តសឹកដែលគឺជាលោភៈទោសៈមោហៈត្រដែនឈ្នានេះក៏អីទៀតមិនខ្លាចបាបជាដើមចង់និយាយថាយើងចង់និយាយថាឲ្យយល់ឲ្យមានបញ្ហានេះយល់ទៅថាតើធម៌ណាជាធម៌ស្រាប់ធម៌ណាដែលជាធម៌ល្អដល់ពេលយើងយល់ចឹងទៅឧទាហរណ៍ថាឥឡូវនិយាយថាសម្ដីចឹងសម្ដីទាំង4យ៉ាងយើងយល់ថាសម្ដីនិយាយពិតវាល្អសម្ដីនិយាយមិនចាក់រូបគេដែលមិនចាក់រូបគេមិនសម្បាតែទៀលមិនរុកួនគេគឺល្អមិនជាប្រតិបត្តិសាគេគឺល្អដែលមិននិយាយដល់គេល្អដែលមិននិយាយអត់ប្រយោជន៍ល្អណាដល់ពេលនិយាយកុហកអាក្រក់និយាយចាក់ដោតគេនិយាយប្រតិបត្តិសាគេនិយាយបន្ទុះស្រ័យដល់គេនិយាយទៀតឥតប្រយោជន៍គឺជាទៀតមិនល្អដូច្នេះហើយបញ្ហានោះទៅឲ្យយល់ខទៀតឲ្យយល់ខល្អខអាក្រក់ដូច្នេះដល់ពេលយើងនិយាយទៅណាទៅយើងមានស្មារតីសតិបានមានស្មារតីក្នុងការនិយាយខាងនេះយើងនិយាយធ្វើម៉េចឲ្យកាន់ល្អទៅគេណាទៅកាន់អ្នកដទៃទៅកាន់អង្គជុំជាដើមទៀតដូច្នេះកាលណាយើងអត់មានស្មារតីគឺនិយាយតូនតានិយាយកំផែកំផោកនិយាយច្បាស់តែមាននិយាយអត់មានស្មារតីគឺនិយាយចឹងប៉ុន្តែដល់បុគ្គលមានស្មារតីយើងអាត្មាយើងជួនកាលយើងអត់ស្មារតីយើងកាគេនិយាយខំនិយាយខំដល់ទូសាសពេញមកណាបានយើងស្មារតីនៅក្នុងពីសារនិយធម៌ពុទ្ធយ៉ាងណាមេត្តាកាយកម្មធ្វើអ្វីក៏ដោយមានមេត្តាចិត្តវិជ័យបើមេត្តាវិជ័យកម្មវិជ័យស្ដីឲ្យមានមេត្តាក្នុងចិត្តក្នុងវិចារណាមនោមេត្តាមនោកម្មគិតអ្វីក៏ដោយគឺមានមេត្តាដូច្នេះការដែលយើងនិយាយស្ដីទៅកាន់អ្នកដទៃទៅយើងមានស្មារតីនិយាយទៅតន់ខ្លឹមល្អកាន់តន់ខ្លឹមល្អហើយមិនគួរឲ្យអ្នកដទៃនឹងកម្រណាហើយបើថាយើងនិយាយល្អនិយាយទៀតគេខឹងនឹងយើងទៀតគេខឹងទៅនឹងយើងស្មារតីនឹងចឹងទៅប៉ុន្តែបុគ្គលដែលមានស្មារតីបើតែយើងនិយាយខុសរួចហើយក៏ក្រោយមកនឹកឃើញថាអាត្មាឯងនិយាយទៅអត់ល្អគេច្រឡំហើយណានឹកឃើញពីបរិសារីដែរណាប៉ុន្តែអាហ្នឹងនឹកឃើញក៏មានការសេរីក៏វាច្រឡំផុតទៅនេះវាកើតឡើងហើយដល់ទៅចឹងណាដូច្នេះវាជាមេរៀនប្រចាំជីវិតដើម្បីយើងបប្រតិបត្តិទៅគឺសតិប្បដ្ឋាននៅគ្រប់អរិយាបថដែលក៏ឈរអង្គុយហើយនឹងនៅគ្រប់ទូទីកន្លែងទាំងអស់ក៏សតិប្បដ្ឋានយើងសូមពុទ្ធបរិស័ទយើងក៏អនុមោទនាអំបីជាទីខាងទីប្រសងសូមអនុមោទនាសាធុសាសិក្សា